ចាសសូមជម្រាបសួរនិងស្វាគមន៍មកលោកអ្នកនាងមកកាន់ Channel YouTube Emma Titi នៅពេលនេះផងដែរសូមជូននូវព័ត៌មានសិល្បៈចម្រុះតែព័ត៌មានទី1នេះដែរក៏ដាក់ចំណងជើងថានៅស្ងៀមមិនបានសាលាស្រីឡាងដាក់ពាក្យបណ្ដឹងអតីតភរិយាម្ចាស់ផលិតកម្ម LD ទាមទារសងជំងឺចិត្ត $100,000តារាសម្ដែងសាលាស្រីឡាងបានបង្ហាញពាក្យបណ្ដឹងដែលកញ្ញាបានប្តឹងទៅដល់អ្នកនាងសុទ្ធបញ្ញការអតីតភរិយាផលិតកម្ម LDដែលធ្វើការចោតប្រកាន់និងផ្ដន់ទីតោតាមមាត្រា231មាត្រា305និងមាត្រាដទៃទៀតតាមក្រមព្រហ្មទណ្ឌនៃព្រះរាជាណាចក្រកម្ពុជាទាមទារសំណងជំងឺចិត្តចំនួន $100,000និងទាមទារឲ្យលុបសារដែលបង្ហោះព្រមទាំងទាមទារឲ្យចេញមុខសំទោសជាសាធារណៈទៀតផងភ្ជាប់ជាមួយនឹងពាក្យបណ្ដឹងដែលបានប្តឹងអតីតភរិយាម្ចាស់ផលិតកម្ម LD Picture សាលាស្រីឡាងក៏បានសរសេររៀបរាប់ថាតាមពិតបើតាមចរិតរបស់ខ្ញុំគឺខ្ញុំត្រូវតបតោះតាំងពីដំបូងម្ល៉េះតែក្រោយពីពិភាក្សាជាមួយនឹងបងគឹមសួរធ្វើឲ្យខ្ញុំគិតយល់ថាការតបតោះមិនមែនជាដំណោះស្រាយមួយដ៏ល្អទេដោយសារតែអ្នកដែលចូលរួមវិភាគនិងកាត់ក្តីទាំងនោះមិនមែនជាតុលាការដ៏សុក្រិតតែវាប្រៀបដូចជាយកកេរខ្មាស់របស់ខ្លួនឯងមកដាក់តាំងបង្ហាញជាសាធារណៈដើម្បីឲ្យប្រជាជនបានឃើញតែប៉ុណ្ណោះដូច្នេះខ្ញុំសូមពឹងផ្អែកលើផ្នែកច្បាប់ដើម្បីជួយរកដំណោះស្រាយមួយដ៏ល្អសម្រាប់ពួកយើងខ្ញុំនឹងពិចារណាដកពាក្យបណ្ដឹងនេះវិញនៅពេលដែលបងឈប់បន្តបំភ្លៃបរិហាកេរ្តិ៍ខ្ញុំដោយមិនមានភ័ស្តុតាងជាក់លាក់បែបនេះទៀតនេះមិនមែនជាការព្រមានទេតែវាជាវិធីដ៏ល្អមួយដើម្បីរកផ្លូវចេញមួយដ៏សន្តិវិធីភ្លើងកំពុងតែឆាបឆេះសូមឈប់បន្តចាក់សាំងនៅលើភ្លើងទៀតទៅសូមឈប់បន្តរំខានជីវិតរស់នៅនិងជីវិតសិល្បៈរបស់ខ្ញុំតទៅចា៎ចឹងរឿងរ៉ាវចា៎ដែលតកតងទៅនឹងអតីតភរិយាចា៎របស់លោកចាងវាងផលិតកម្ម LD Picture ជាមួយនឹងអាសាឡាត់សៃឡាំងចា៎គឺមិនទាន់ត្រូវបានបញ្ចប់នៅឡើយទេចា៎នៅតែមានតភាគគ្នាទៅមកទៅមកចា៎ចាអញ្ចឹងសូមបន្តជាមួយនឹងព័ត៌មានជើងមួយទៀតចាអញ្ចឹងថាសាឡាត់សៃឡាំងក៏បានដាក់ពាក្យបណ្ដឹងចាហើយឥឡូវយើងក៏លើកមកមើលលោកចាងវាងផលិតកម្មវិញចាអញ្ចឹងរឿងម្ចាស់ផលិតកម្ម LD Picture ចានៅពេលដែលមានរឿងល្បីពេញ Facebook គឺបានជាបង្ហោះរូបភាពផ្អែមល្ហែមជាមួយកូនហាក់ដូចជាមិនឈឺក្បាលក្រៅពីផ្ទុះរឿងរ៉ាវយ៉ាងក្តៅគគុកនៅលើបណ្ដាញសង្គមទំនាក់ទំនង Facebook រវាងតារាសម្ដែងស្រីវ័យក្មេងសាឡាត់ស្រីឡាងនិងម្ចាស់ផលិតកម្ម LD Picture ធ្វើឲ្យទស្សនិកជនជាច្រើនបាននឹងកំពុងតាមដាននៅរឿងរ៉ាវរបស់អ្នកទាំងពីរបាទទោះបីជារឿងនេះគឺជាប្រធានបទកំពុងទទួលបានការចាប់អារម្មណ៍យ៉ាងខ្លាំងពីប្រិយមិត្តក៏ពិតមែនតែគេមិនទាន់ឃើញមានការប្រតិកម្មឬការបកស្រាយពីតារាសម្ដែងស្រីសាឡាត់ស្រីឡាងនិងម្ចាស់ផលិតកម្ម LD Picture នៅឡើយនោះទេជាស្ដែងការពីម្សិលមិញត្រូវជាថ្ងៃបុណ្យក្តីស្រឡាញ់គេសង្កេតឃើញម្ចាស់ផលិតកម្ម LD Picture បាយជាផុសរូបភាពជាច្រើនជាមួយនឹងកូនស្រីរបស់ខ្លួនទៅលើគណនី Facebook ផ្លូវការដែលមានប្រតិកម្មអ្វីសោះតបទៅវិញចាអញ្ចឹងឃើញតែខាងភរិយាហើយនឹងសាឡាត់ស្រីឡាងចាដែលគាត់បានតបគ្នាចាហើយចំណែកឯលោកម្ចាស់ផលិតកម្មនេះវិញគឺគាត់អត់មានតបតអីទេចាហើយគាត់បង្ហោះរូបភាពមើលទៅគឺលក្ខណៈធម្មតាចាគឺក្តីស្រឡាញ់ចំពោះកូនរបស់គាត់ទៅវិញចាអញ្ចឹងសូមបញ្ចប់ជាមួយនឹងព័ត៌មានសិល្បៈយើងចាមួយនេះចាហើយក៏សូមអរគុណចំពោះការតាមដានស្ដាប់និងទស្សនារបស់អស់លោកអ្នកនាងជួបជាមួយនៅរៀននឹងខ្ញុំនៅវីដេអូថ្មីៗចាជាបន្តបន្តទៀតចាសូមអរគុណសូមជម្រាបលា